ប្រិមត្តជាទីមេត្រីស្ទើតែមិនគូអីជាត្រឹមរយៈពេល5ថ្ងៃមុននេះជូនរងគ្រោះស្លាប់ដោយសារ COVID-19 អាយុ38ឆ្នាំត្រូវមេរោគ COVID-19 ស៊ីសួតស្ទើតែទាំងស្រុងនៅព្រឹកថ្ងៃទី25មិនិល2021នេះកម្ពុជាមានអ្នកជំងឺ COVID-19 2អ្នកទៀតហើយដែលបានទទួលមរណភាពដូច្នេះចំនួនអ្នកស្លាប់បានកើនឡើងដល់7អ្នកហើយ ម្នាក់ស្លាប់ទាំងពីអ្នកខាងលើមានម្នាក់ជាជំនួយការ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  ដែលមានវ័យត្រឹមតែ38ឆ្នាំប៉ុណ្ណោះពន់តែមេរោគ COVID-19 បានវាយលុកធ្វើឲ្យខ្សោយសួតធ្ងន់ធ្ងរនិងរលាកសួតយ៉ាងខ្លាំងហើយបើគិតត្រឹមថ្ងៃនោះសម្រាប់ព្យាបាលរហូតដល់ថ្ងៃស្លាប់នៅវេលាម៉ោង7:45នាទីព្រឹកនេះគឺត្រឹមតែរយៈពេល5ថ្ងៃប៉ុណ្ណោះលោកស្រីវិជ្ជាបណ្ឌិតយុសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលបានបញ្ជាក់ពីស្ថានភាពសុខភាព របបបរជនជាតិខ្មែរឈ្មោះឈៀនប៊ុនធឿនហៅ DJ ប៊ុំយ៉ាងដូចនេះថាយើងបានរកឃើញថាគាត់មានរលាកសួតធ្ងន់ធ្ងរខ្លាំងតែងសងខាងនិងមានខ្សោយសួតខ្លាំងរហូតដល់ប្រប្រើម៉ាស៊ីនចំនួននៅថ្ងៃទី20មិនិល2021តែមិនអាចជួយសង្គ្រោះបានហើយអ្នកជំងឺបានស្លាប់នៅថ្ងៃនេះតែម្ដងមេរោគ COVID-19 ពិតជាសាហាវខ្លាំងណាស់សូមកុំធ្វេសប្រហែស ចាពិតជាគូឲ្យខ្លាចខ្លាំងណាស់ត្រឹមរយៈពេល5ថ្ងៃប៉ុណ្ណោះវីរុស COVID-19 ស៊ីសួតស្ទើរតែខ្ទេចដូច្នេះហើយត្រូវធ្វើឲ្យ DJ Boom ដែលមានអាយុទៅតែ38ឆ្នាំត្រូវស្លាប់បាត់បង់ជីវិតក្នុងរយៈពេលខ្លីបែបនេះទត្តភាពនៃការស្លាប់របស់គាត់ពិតជារន្ធត់នឹងគូឲ្យខ្លាចអណត់គាត់ខ្លាំងមែនទែនសូមបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នា COVID-19 បំលែងខ្លួនថ្មីនេះសហាខ្លាំងសំឡាប់មនុស្សលឿនខ្លាំងណាស់ចាហើយតេតងនពរមេនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា